បាទទាំងអស់គ្នាកំពុងហោស៊ីផងហើយកំពុងមានកូនទៀតអូយប្រកាសជារវល់ខ្លាំងហើយបាទថ្ងៃនេះបាទបានជួបមួយសហគមន៍ស្ត្រីមួយរូបបាទដែលគាត់ជាម្ចាស់ 3B បាទជំរាបសួរចាជំរាបសួរបងជំរាបសួរបងប្អូនទាំងអស់គ្នាបាទខ្ញុំឈ្មោះសេនេតហើយសប្ដាហ៍នេះខ្ញុំជាម្ចាស់ហាងបេប៊ីមួយរូបដែរហើយដែលហាងខ្ញុំមានឈ្មោះថាម៉ាក់ម៉ារុងបេប៊ីដែលមានសៃឋាននៅទីតាំងនៅផ្សារបាចានផ្លូវជាតិលេខ 4ម៉ាក់ម៉ារុងចាបាទម៉ាក់ម៉ារុងអញ្ចឹងមុតឡូនមកដល់ពេលនេះបើបេប៊ីម៉ាត់ប្រហែលជាប្រមាណឆ្នាំហើយបើបានតនាការបានប្រហែលឆ្នាំហើយបងអូចាបាទច្រើនឆ្នាំដែរហើ
ចាមានច្រើនបងចាហើយជាប្រមាណ100មុខទៅច្រើនបងពួកតម្រូវការភ្ញៀវវាកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងណាហើយផលិតផលថ្មីថ្មីក៏មានចូលកាន់តែច្រើនអញ្ចឹងបើនិយាយពីតំណែងវិញវាពីមួយឆ្នាំទៅមួយឆ្នាំមានការកើនឡើងបាទហើយឥឡូវហ្នឹងមានកូនរហូតដល់3នាក់ហើយចាបងធំបំផុតអាយុប៉ុន្មានកូនទី1ខ្ញុំអាយុ10ឆ្នាំបាទកូនទី2ខ្ញុំអាយុ8ឆ្នាំហើយកូនទី3អាយុ6ឆ្នាំ ហើយកូនទី3អាយុ6ឆ្នាំចាហើយគិតទៅនិយាយរួមកូននេះមានកូនដែល3នាក់នេះកំឡុងពេលដែលយើងកំពុងចាប់ដើមរស់ស៊ីណាចាបងមានអ្នកខ្លាំងណាហើយគ្រប់គ្រងពេលវេលាមិនយើងជាអ្នកម្ដាយផងយើងជាម្ចាស់ហាងផងគ្រប់គ្រងពេលវេលាបើនិយាយពីការគ្រប់គ្រងពេលវេលាវិញសឹងតែថាពេលខ្លះបើសួរថាធ្វើទៅបែបម៉េចពិបាកក្នុងការនិយាយ តែគាត់ថាពួកខ្ញុំព្យាយាមបែងចែកពេលវេលាចាពេលណាដែលយើងត្រូវរស់ស៊ីពេលណាដែលយើងត្រូវមើលកូនអញ្ចឹងណាបើនិយាយពីកូនទី1វិញខ្ញុំពិបាកខ្លាំងហ្នឹងបងដោយសារពេលហ្នឹងខ្ញុំអត់មានអ្នកជួយទេគឺខ្ញុំតែពីរនាក់សុទ្ធចាទំកូនទី2ហៀងបានធូរស្រាលបន្តិចមានអ្នកផ្ទះជួយដល់ពេលដល់កូនទី3មានបុគ្គលិកមានអីទៅគាត់អាចធូរសម្រាបន្ទុកការងារបានខ្លាំងជារួមកូនកាន់តែច្រើនកាន់តែធូរធារណាកាន់តែធូរកូនទី1ក៏ខ្ញុំពិប
ខុសច្រើនដងដែរខ្ញុំថាថាកូនយកកូនឲ្យច្រើនទៅនាំគ្នាយកកូនឲ្យច្រើនអ្នកខ្លះអត់ព្រមយកកូនខ្ញុំមិនដែរលើកចិត្តគេទេយកកូនកាន់តែច្រើនកាន់តែធូរទៀតអូខ្ញុំយកកូនកាន់តែច្រើនកាន់តែធូរទៀតតែខ្ញុំមិនដែរលើកទឹកចិត្តអតិជនខ្ញុំមកយកកូនច្រើនទេបាទព្រោះមិនមែនអីទេបងសំខាន់លើពេលវេលារបស់យើងទេបាទចាប៉ុន្តែយ៉ាងណាដោយមកមករងដែលជាគំរូផ្ទាល់ហ្មងគឺយើងចេះចាត់ចែងគ្រប់គ្រងពេលវេលាហើយក៏មានបាទតោះនេះគាត់ក៏ជាម្ដាយមួយរូបដ៏ឆ្នើមវ័យឆ្លាតបាទគាត់ចេះក្បួននៅក្នុងការចិញ្ចឹមកូនទាំង3រូបនេះតោះនេះមើលគ្រប់គ្រងអាជីវកម្មហងចិញ្ចឹមកូនផងបើអត់ក្បួនទេចាអានឹងដឹងអាយ៉ាប់ហើយចាបងបាទហើយរវាងចិញ្ចឹមកូនរវាងមើលកូនហើយមើលម៉ាត់មួយណាពិបាកជាងមើលកូនពិបាកជាងអញ្ចឹងចាតើ3ញាក់ហ្នឹងពិបាកណាពិបាកដោយសារអីពេលខ្លះការចិញ្ចឹមកូនបើយើងចិញ្ចឹមតាមធម្មតាអត់ពិបាកអីបងតែក្មេងពីម្នាក់ទៅម្នាក់ចិត្តគាត់ខុសគ្នាការផលពិបាករបស់គាត់ក៏ខុសគ្នាដែរបាទពេលខ្លះកូន3យើងត្រូវស្វែងយល់ពីកូននឹងទាំង3នាក់ពួរអារម្មណ៍របស់គាត់គឺខុសគ្នាទាំង3បាទចាអញ្ចឹងយើងមិនអាចយកដោយថាការចិញ្ចឹមតែមួយទៅប្រើជាមួយគាត់ទាំង3បាននេះបាទអ្វីដែលក្បួនចិញ្ចឹមកូនទាំង3នាក់នេះដែលគិតថាអូវាល្អចង់ចែកម្លែកទៅដល់បងប្អូនអ្នកនេះការប៉ັດក្បួនចិញ្ចឹមកូនខ្ញុំជឿថាវាអត់ខុសគ្នាប៉ុន្មានទេបងអ្នកម្ដាយទាំងរូបគ្រប់គ្នាអញ្ចឹងណាបាទគាត់ថាបើពីខ្ញុំទៅខ្ញុំពីដំបូងឡើយខ្ញុំចេះមានអារម្មណ៍មួយថាយើងអាចនិយាយស្ដីបន្ទោសទៅដើម្បីឲ្យកូនខ្លាចតែខ្ញុំប្រើវិធីសាស្ត្រហ្នឹងវាអត់ត្រូវកាលពីកូនទី1ណាចានិយាយទៅពីកូន1ទី1ទី2ទី3ហ្នឹងបាត់ពិសោធន៍ចិញ្ចឹមកូនរបស់យើងគឺពី1ទៅ1គឺកាន់តែផ្សារឡើងអញ្ចឹងណាបងដល់កូនទី3ទៅយើងរៀនសូត្រក្បួនវាកាន់តែចាហ្នឹងហើយយើងស្វែងយល់ពីមិត្តភ័ក្ដិខាងក្រៅខ្លះទៅយើងមើលតាមការណែនាំតាមប្រព័ន្ធសង្សរដែលគេណែនាំពីវិធីចិញ្ចឹមកូនខ្លះអញ្ចឹងណាបងមកដល់កូនទី3នេះគឺយើងលែងស្ដីបន្ទោសកូនហើយនិយាយទៅខ្ញុំចាប់ផ្ដើមតាំងពីកូនទី2មកអូចាហើយហេតុអីបានជាគិតថាចិញ្ចឹមកូនកុំស្ដីបន្ទោសកូនអានឹងជាវិធីល្អទី1ដើម្បីបរិង្គភាពក្លាហានរបស់កូនហ
hay ឲ្យកូនចាត់ទុកយើងដូចជាមិត្តភក្តិរបស់គាត់អញ្ចឹងពេលមានការអីទៅគាត់អាចនឹងទៅចែកនិយាយជាមួយយើងបានច្រើនយើងក៏អាចដឹងពីគាត់បាទហើយមួយទៀតបើយើងចង់ដឹងពីកូនឲ្យបានច្រើនតើតើកូនអាចសាចូលមកចិត្តយើងនិយាយជាមួយយើងដែរចា៎ហើយតទៅពេលយើងអត់ស្ដីបន្ទោសកូនគ្នារៀនមានអារម្មណ៍មួយកក់ក្ដៅគាត់អត់ខ្លាចអត់ខ្លាចទេហើយគាត់មានអារម្មណ៍ថាគាត់ជួយចិត្តផ្ទះពេលដែលគាត់ទៅណាមកណាគាត់តែងតែមានអារម្មណ៍ថាគាត់ចង់មករកពុកម្ដាយមុនគេហើយចាគាត់អត់ចង់ដូចថាមានអារម្មណ៍ថាអ្នកក្រៅល្អជាងយើងអ្នកដតីសុបាយ happy ជាងយើងគាត់តែងតែមានអារម្មណ៍ថាត្រឡប់មកផ្ទះជាកន្លែងដែលគាត់ចង់មកទី1បាទចាបាទនេះគឺជាគំនិតទី1បាទតែបងប្អូនមើលវីដេអូនេះបាទវីដេអូនេះចង់ឲ្យបងប្អូនជាពិសេសគឺអ្នកដែលកំពុងរវល់មួយការរស់ស៊ីបាទបងប្អូនត្រូវតែដកឃ្លាខ្លះគិតពីអនាគតកូនបាទពួកយើងខំបង្កើតកូនមកដើម្បីអីគឺដើម្បីឲ្យកូនមានអនាគតល្អមែនទេចា៎ហើយបើយើងជាឪពុកម្ដាយពើតាពីរវល់រឿងរស់ស៊ីហើយយើងអត់គិតរឿងគំនិតផ្សេងៗនៅក្នុងការគ្រប់គ្រងកូនវាធ្វើឲ្យកូនធំទៅគឺយើងមានបញ្ហាទៀតចា៎បងបាទអញ្ចឹងឥឡូវហ្នឹងនៅពេលដែលកូនខុសហើយបើយើងអត់ស្ដីបន្ទោសយើងធ្វើអីខឹងបងមិនបងខឹងតែទុកអារម្មណ៍សិនហើយធម្មតាកូនខ្ញុំទ្រាំចេះពេលគាត់ធ្វើអីខុសគាត់មានអាកប្បកិរិយាមួយធ្វើឲ្យយើងដឹងហ្មងគាត់ដូចភ័យស្លន់ស្លោអីចឹងណាបាទហើយពីដំបូងដូចខ្ញុំប្រាប់បងពីដំបូងឡើយដែលកូនទី1ខ្ញុំធ្លាប់ពេលដែលខុសភ្លាមគឺខ្ញុំថាគាត់ភ្លាមបាទគាត់កាន់តែភ័យគាត់កាន់តែបាក់ក្រោយមកខ្ញុំឃើញអារម្មណ៍កូនដូចថាគាត់ស្លន់ស្លោអញ្ចឹងការធ្វើផ្ចង់អារម្មណ៍ទៅលើការងារអីមួយគឺគាត់អត់ដែលផ្ដោតបានទេបាទអញ្ចឹងក្រោយមកព្យាយាមថាគាត់ស្ងប់ចិត្តមួយរយៈសិនមកពេលសិន5នាទីឬក៏10នាទីខ្ញុំសួរគាត់ថាមានបញ្ហាអីអញ្ចឹងចាំបានថាយើងជាម្ដាយដកឃ្លាសិនកុំតន់អាខឹងចា៎បាទតែគាត់មានសកម្មភាពមួយយើងដឹងហើយថាគាត់ដូចមានកំហុសនៅជាប់ខ្លួនហើយបាទយើងមើលយើងដឹងចា៎ហើយចាំមកសទុះហើយចាំនិយាយមួយគាត់ចា៎ខ្ញុំនឹងសួរគាត់ថាមានបញ្ហាអីអញ្ចឹងណាចា៎ហើយតោះមកយើងដោះបញ្ហាហ្នឹងទៅចា៎បាទអញ្ចឹងតោះគ្នាបានឃើញអានេះមើលទៅវារៀងខុសកាលពីចំនួនចាស់កាលខ្ញុំនៅក្មេងអត់បានទេខុសវាយហើយខុសវាយខ្ញុំក៏ចឹងដែរបងមិនដឹងឥឡូវយើងជាឪពុកម្ដាយចំនួនថ្មីយើងលែងវាយកូនហើយចា៎ហើយក៏យើងលែងស្ដីបន្ទោសឲ្យកូនដែរចា៎បាទហើយនេះបាទតោះគ្នាខ្ញុំមកដឹងថាតោះគ្នាគិតមិនប៉ុន្តែគាត់ហើយមែនទេខ្ញុំក៏ចឹងដែរគឺយើងដើរតាមគំរូថ្មីនៅក្នុងការចិញ្ចឹមកូននេះវាធ្វើឲ្យកូនវាវៃឆ្លាតចា៎បាទកូនមានជំនឿចិត្តមិនខ្លាចខ្លាចចា៎បាទគាត់វារៀងខ្លាហានចា៎ហើយមកដល់ពេលនេះជារួមខ្ញុំឃើញឪពុកម្ដាយម៉ាក់ប៉ាជាច្រើនមានបញ្ហារឿងកូនមើលទូរស័ព្ទចា៎តើកូនទាំង3គឺគាត់មើលទូរស័ព្ទដែរទេគាត់មិនទូទៅគេមើលបងកូនគេមើលតែបើសម្រាប់កូនខ្ញុំព្យាយាមមិនឲ្យគាត់មើលចា៎ហើយព្យាយាមហ្នឹងយើងធ្វើអីយើងទៅកាត់គាត់ហ្មងអីមិនវាមិនមែនថាកាត់ទាំងអស់ហ្មងទេបងគាត់ថាបដូរទៅពីការមើលទូរស័ព្ទទៅឲ្យគាត់ធ្វើសកម្មភាពខាងក្រៅបានច្រើននាំគាត់លេងនេះនាំគាត់លេងនោះនាំគាត់ចេញក្រៅទៅធ្វើសកម្មភាពអីផ្សេងផ្សេងលេងជាមួយគាត់អញ្ចឹងណាបាទព្រោះក្មេងក៏ប៉ះខ្ញុំគាត់ថាបើគាត់មានអីលេងយើងលេងជាមួយគាត់គាត់ភ្លេចទូរស័ព្ទអីដោយសារគាត់ទំនេរគាត់អត់មានរបស់លេងឬក៏គាត់អត់មានគ្នាលេងក៏មិនដឹងថាគាត់ធ្វើអីអញ្ចឹងគាត់នៅឃើញទូរស័ព្ទមុនគេបាទអញ្ចឹងបានថាជាក្បួនដើម្បីកាត់កូនឲ្យកាត់បន្ថយមើលទូរស័ព្ទនាំគាត់លេងចា៎នាំគាត់លេងនាំគាត់ចេញក្រៅទៅធ្វើនេះធ្វើនោះមើលគេមើលឯងអញ្ចឹងណាបងឬក៏សកម្មភាពការងារក្នុងផ្ទះហ្នឹងក៏ជាការលេងមួយដែរឲ្យតែយើងនៅ enjoy លេងមួយគាត់បាទចា៎ហើយជាក់ស្ដែងទៅគឺកូនទាំង3គឺគាត់មិនញៀនមួយទូរស័ព្ទទេគាត់ដល់ពេលនិយាយបានថាវាមិនអត់មើលហ្មងឯងបងមើលខ្លះយើងទុកពេលគាត់មើលដែរតិចតួចមែនចាគាត់ស្គាល់ YouTube ដែរចាគាត់ស្គាល់ក្មេងណាក៏ត្រូវតែស្គាល់ដែរបងអត់មានក្មេងណាអត់ស្គាល់ YouTube ទេចាបាទអានេះយើងទុកពេលមួយឲ្យគាត់រៀនតាម YouTube ខ្លះដែរមិនថាអត់ទេចាហើយជាម្ដាយហ្មងយើងមើលថែមិនទៅលើការសិក្សារបស់កូនពាក់ព័ន្ធមួយការសិក្សារបស់គាត់គឺភាគច្រើនល្ងាចឡើងគឺយើងតែងតែមើលទៅលើពីថាលំហាត់ឬក៏តាមដានប្រចាំថ្ងៃការងារសាលារបស់គាត់ចាការងារសាលារបស់គាត់ហើយមួយវិញទៀតខ្ញុំអាសាឆាទៅសួរខាងសាលាដែរមិនចាំបាច់ទៅដល់ពេលដែលគ្រូគាត់ណាត់ជួបអញ្ចឹងណាយើងតែងតែសួរធម្មតាក្មេងព
េលខ្លះគាត់អាចថាវាមិនមែនទៅល្អទាំងអស់ហើយបងពេលអាទិត្យខ្លះទៅគាត់ក៏ប្រសាអាទិត្យខ្លះទៅគាត់ក៏រៀងធ្លាក់ចុះការរៀនអីចឹងណាអញ្ចឹងនៅពេលយើងឃើញសកម្មភាពណាឬក៏លទ្ធផលការសិក្សាគាត់រៀងធ្លាក់យើងតែងតែសួរទៅខាងសាលាឲ្យឆាប់ដឹងព័ត៌មានយើងកែតម្រូវទាំងអស់គ្នាបាទចាហើយតទៅពេលអញ្ចឹងទៅនិយាយរួមវាធ្វើឲ្យកូនក៏តាមដានរឿងកិច្ចការសាលានឹងក៏បានទឹកដល់ដែរចាពួកអីធម្មតាបងព័ត៌មានមកយើងដឹងលឿនយើងឆាប់កែវាឆាប់ប្រសើរបាទចាហើយបរិញ្ញាគាត់ទៅរស់ស៊ីឯងមើលបរិញ្ញាតើក្នុងហាងអញ្ចឹងឲ្យជួយទុកដាក់រៀបចំអីវ៉ាន់ធ្វើការនិយាយទៅខ្ញុំពីទូចធ្វើការមិនខ្ញុំបរិញ្ញាគាត់ឲ្យធ្វើការដូចគ្នាចាមិនមែនថាយើងអនុវត្តចិញ្ចឹមកូនតាមវិធីក្បួនសម័យទំនើបទាំងអស់ឯងបាទពួកឲ្យគាត់ដឹងការងារឲ្យគាត់ដឹងលំបាកឲ្យគាត់ដឹងលំបាកឲ្យគាត់យល់ថាអ្វីទៅជាគុណតម្លៃនៃការងារចាឲ្យគាត់ចេះចាត់ទុកដាក់ចារបស់របរដែរចាបងបាទហើយតកតងមួយសុខភាពវិញតើជាម្ដាយយើងវល់រវល់រឿងហោស៊ីតើតួអត់មានពេលចំអិនម្ហូបខ្លួនឯងហ្នឹងដឹងឥឡូវធ្វើខ្លះអត់ខ្លះបងមានអ្នកជំនួសដែរចាយើងអាចមានពេលច្រើនដូចមុននេះព្រោះឥឡូវការងារមុខរបររបស់យើងវារវល់ច្រើនអញ្ចឹងណាបងតែតួនាទីយើងជាម្ដាយក៏យើងត្រូវតែដកឃ្លាធ្វើខ្លះដែរចាតើអ្វីដែលម្ដាយនិយាយរួមយើងជាម្ដាយយើងកំពុងតែយកចិត្តទុកដាក់ខ្លាំងលើចំណីអាហារគាត់តើចាត់ចែងចំណាយអាហារគាត់បែបណានៅពេលដែលយើងមួយថ្ងៃមួយថ្ងៃយើងរវល់តែរឿងលក់ដូរនៅម៉ាននិយាយរួមទៅអាហារគាត់សំខាន់បងព្រោះបើនិយាយរួមថាយើងចង់ឲ្យកូនយើងក្លាយជាមនុស្សមួយដែលឆ្លៀសវៃជាមនុស្សដែលរឹងមាំហើយទៅអនាគតទៅគាត់មានអនាគតល្អគឺសុខភាពនឹងគឺលេខ1ហើយអញ្ចឹងមិនថាពីគាត់ធំនឹងទេតាំងពីទូតាំងពីគាត់6ខែចាប់ផ្ដើមញ៉ាំចំណីអាហារដំបូងនឹងគឺខ្ញុំប្រយ័ត្នខ្លាំងណាស់ទី1គឺគាត់ត្រូវមានសារធាតុចិញ្ចឹមគ្រប់គ្រាន់បន្លែផ្លែឈើពួកក្មេងនិយាយរួមទៅអ្នកខ្លះគាត់គិតថា6ខែឡើងគាត់ចូលចិត្តដាក់រសជាតិនេះមិនឲ្យឆ្ងាញ់តែក៏ប៉ាត់មែនទេយើងគួរតែបរិញ្ញាគាត់ញ៉ាំអ្វីដែលល្អពីដំបូងតើហើយអញ្ចឹងណាដូចជាបន្លែដូចជាសាច់ដូចជាផ្លែឈើអញ្ចឹងណាបងអញ្ចឹងពាក់ព័ន្ធមួយរបបអាហាររបស់គាត់នឹងគឺរាល់ថ្ងៃខ្ញុំប្រយ័ត្នខ្លាំងចាហើយទូទៅក្មេងឥឡូវគាត់រៀនច្រើនសកម្មភាពគាត់ក៏ច្រើនអញ្ចឹងបើសួរថាចំណីអាហារតើមកពីសំខាន់អត់ពីប៉ັດជាមិនគ្រប់គ្រាន់ទេបាទអញ្ចឹងយើងត្រូវការមានជាទឹកដោះគោឬមានទេវីតាមីនផ្សេងៗបន្ថែមពីលើឲ្យគាត់ទានអញ្ចឹងណាដើម្បីជួយពង្រឹងប្រព័ន្ធភាពសមក្នុងខ្លួនរបស់គាត់និងការរត់លាស់របស់គាត់ឲ្យកាន់តែល្អបាទអញ្ចឹងទឹកដោះគោដែលកូនក្មេងដែលគាត់ញ៉ាំហ្នឹងជាទឹកដោះគោម្សៅចានិយាយរួមទៅខ្ញុំក៏ជាអ្នកលក់មួយរូបចាហើយបាត់ពិសោធន៍ក្នុងការមើលទឹកដោះគោឬក៏សិក្សាពីទឹកដោះគោខ្ញុំយល់ច្រើនដែរបាទអញ្ចឹងបើសិនជាខ្ញុំជ្រើសរើសឲ្យកូនខ្ញុំប្រកាសជ្រើសអ្វីដែលល្អសម្រាប់គាត់ហើយទឹកដោះគោម្សៅទី1វាមានវីតាមីនសារធាតុចិញ្ចឹមគ្រប់គ្រាន់បងហើយវាល្អសម្រាប់ក្មេងហើយវាជាទឹកដោះគោស្រស់ដែលញ៉ាំទៅវាថ្មីអញ្ចឹងវាអាចនិយាយថាក្មេងស្រូបទៅវាបានល្អចា៎ហើយសំខាន់មួយទៀតយើងក៏ត្រូវជ្រើសរើសម៉ាក brand ដែលមានប្រភពច្បាស់លាស់និងមានវីតាមីននិងមាន ingredient សារធាតុផ្សំដែលយកឲ្យគេដែរកំពុងលក់នៅម៉ាកចាក់រងតលតែម្ដងយីហៅឲ្យគេដែរផលិតផលដែលខ្ញុំឲ្យកូនប្រើរងរងថ្ងៃហ្នឹងគឺម៉ាក់ហ្វ្រង់ឡេបងបាទមកពីបារាំងចាជាផលិតផលរបស់ប្រទេសបារាំងបាទចាមកគេសំខាន់ដែលខ្ញុំសម្រាប់ចិត្តថាយកទៅដោះគោហ្វ្រង់ឡេឲ្យកូនខ្ញុំប្រើហ្នឹងគឺដោយសារវាមានអាសាធាតុមីហ្វេតចាសាធាតុមីហ្វេតហ្នឹងគឺវាសំខាន់គឺជួយឲ្យក្មេងហ្នឹងលូតលាស់កាឡូត្រូវតាមស្តង់ដាហើយកាត់បន្ថយបកាឬការថត់លើកាឡូបងឥឡូវគឺប្រឈមច្រើនមែនទែនតែមែនញ៉ាំទឹកដោះគោច្រើនឡើងកាឡូខ្លាំងហ៎អាហ្នឹងឯងដែលជាបញ្ហាដែលយើងបារម្ភខ្លាំងហ៎បងចាយើងញ៉ាំទឹកដោះគោគឺយើងត្រូវបារម្ភរឿងថាទឹកដោះគោខ្លះតាមមានសារធាតុខ្លាញ់ច្រើនធ្វើឲ្យកូនយើងថត់លើកាឡូតែគាត់ធ្វើថត់លើកាឡូគាត់ឡើងកាឡូលើស្តង់ដាមិនសមតលជាមួយរូបរាងកាយរបស់គាត់គឺធ្វើឲ្យគាត់ប្រឈមនឹងជំងឺផ្សេងផ្សេងបាទចាអញ្ចឹងបើថាញ៉ាំទៅជួយឲ្យគាត់ឡើងកាឡូត្រូវតាមស្តង់ដាហើយទទួលបានសារធាតុចិញ្ចឹមគ្រប់គ្រាន់ហើយនឹងធ្វើឲ្យគាត់នឹងមិនលើសកាឡូទៀតចាដោយសារមករងជារួមយើងលក់រាល់ថ្ងៃនេះក៏ទទួលបាន feedback ពីភ្ញៀវមកច្រើនដែរច្រើនបងនិយាយទៅត្រដោះគោហ្វ្រង់ឡេខ្ញុំលក់ចូល75ឆ្នាំហើយបើឯងគិតមើលតេជុនខ្លះគាត់កូនទី1ក៏ប្រើហ្វ្រង់ឡេបាទ3 4ឆ្នាំក្រោយគាត់មានកូនមួយទៀតគាត់មកសួរខ្ញុំថាទិញគាត់អត់រើសអីច្រើនគាត់រើសហ្វ្រង់ឡេទៀតគាត់មាននៅសម្រាប់ចិត្តអីអត់ទេគាត់អត់មានសម្រាប់ចិត្តហើយគាត់អត់មានអីផ្សេងទេចាគាត់ថាភីវខ្លះអញ្ចឹងមកឃើញហ្វ្រង់ឡេដូរកំប៉ុងអីអាហ្នឹងហ្វ្រង់ឡេមែនអញ្ចឹងណាខ្ញុំថាហ្វ្រង់ឡេគេដូរកំប៉ុងខ្ញុំប្រើពីមុនមែនអញ្ចឹងឯងខ្ញុំក៏សួរភីវថាបងឯងប្រើពីអង្កលក៏ប្រើក៏3ឆ្នាំនោះថាអូយូពេកបងគេអាប់ដេតកំប៉ុងតិចតួចអញ្ចឹងណាចានិយាយទៅអតិជនគាត់គ្រប់គ្រងច្រើនបងចាហើយសម្គាល់ឃើញថាពេលដែលគាត់ប្រើទៅហ្នឹង
con có nghe chữ tê chà đã sai ấy nhỉ bận gì ở nghe chữ cáp bắt à vitamin à sa thiết đầy nhôm hẹp bông tha mì phèt nữa ngà bông vì chui ấy không mến cắt bật thoi nâng bỏ bon phép xóm có răng mồm chà cắt bật thoi cả chữ chà hay cụp xóm mùi nè mà đai với chú lạc bài ní dương mơ thằng à hà xinh xinh trên phòng tay chà chà bông chà thằng lại thằng sạch thằng ấy nữa chà bà vì thưa ở cốn thông thoát bàn lò chà bà thấy với chú lạc thì chà bông bà thấy cốn thằng bây nâng à nà cốt ao chân hồ xí rồi có thưa cả mà thằng ọt cầm nọt lơ nhóm cá thì bố để lơ quán tụt ở cô nhà samara chưa đăng nghe cha của ấy xong bay tại nhóm hòa ngày nữa còn nhóm đa tam cái đây samai bao nhóm đây cha chẳng nhóm chẳng ở côn riêng nữa nè cột bạc cột đi kia cha tài khoản thay dương chiệp bông đá dương khoản chôm chảy bị khỏi rồi hỏi đây là o samai cột hoạt chẳng hết đấy ai mà rồng ai chơi phèp thì bà nào với chưa cô đào thồng là con cá chịu vật mùi này đài mà rồng có bông miền côn bay nhát nhưng cơ thể hiện trả lời đấy hay ở chi vào cắm của bông lúa liền ta ở với chỉ là tập hào thông đại trang bàn tới thứ hai nào cũng là tập hào thông ba nhóm cái nhóm sản phẩm tham một là bỏ nhóm là can tài chấm rán bạc sạc hà ban can để chán hay một bên tiếp nhóm có trong miền tây can để chán sản phẩm côn côn nhóm phụ nhóm cơ thể côn can để thông về với lý để nhóm nơi chúng mới quát về can tài tịch ở chi vào cắm can để thông can để can để off về can để chán tới mà rong nâng bạc xoay ba nhà hàng bài này cái này nhưng mỗi việc riêng của bà đại bóng tài khoản thanh đồng chia diêm bàn trái cây liền chẳng nữa nhưng cất thanh nhưng thôi bàn phù bình muốn mới nhưng mà đại miền tây liền đôi hoàng ngày nâng phong chà bình muốn dương được bốn chiên được bốn chiên chà tài dương tập về ở chiều cam với cành là thông tới thông tới mà hai diêm miền chùm nổ vô chùm nổ nâng chà vô bột lực màu thơ ca cành là chà nâng chân tới cái gì so về tới chẳng nhưng cất thanh bình muốn nhóm bộ bà chinh nâng phong một là bộ nhóm có ọt thông đưa lỡ đài tại nhóm nơi tại ai mời cầu bà đưa lỡ nhóm miên cầu đưa tập bay hái hàng nhóm can ta đi chậm ra thông chinh muốn tại nhóm nơi miên pê ai cầu ai khuôn anh cho nhóm cất tha bạc sạc hà tiết có nhóm ai bài trái kịp lý bàn đây bà chân tỏ này bạn sẽ đạp hơi về đúng cầu can thầy chán chùm nô can thầy chán so pê can thầy chán anh nhóm sợ tên chân đó và nó sốt tới chân mới khởi chạy tay mình còn tay viêm mình cả lần là chạy đòn tí việc toàn là dưỡng chi mà đái chi bốc thời tại chỗ rúm thôi bài nát cúc cùng về với lìa dưỡng hai bàn và chân chỉ trong cái mà rong miên ở quấy để chia đầm bộ miên clay clay từ đó bông bồ nó ngọc này chia sẻ cứ mặn mặn để quạt chia sẻ cơn sợi dây đái nên có bông hồ si hong là vô hong hay ọt miên pê đấy hay dưỡng côn can là chán can là miên pê hay miên chùm nô càng đại tràn ta ở với chia làm bộ miên đại mà rong cất thà lo mà tên cù chạy cho đó bộ phụ nhà tu sĩ thọ mà đại bộ mà sân chỉ dừng trong miên pe lìa cột cột bị sinh đi thay toàn câu này bàn chấn toàn ta câu nó cũng sơ chữ đại ta về câu nào còn chữ chấn ta dừng gọi sân miên pe lìa cột khoản này chẳng là bộ chà bờ sầm đẹp nhóm nhóm cất thà bề lìa sầm đẹp côn cứ bị sầm khèn cả thai tô âm lưu chấm đầy hà bạc quạt á phù bị a chui quạt hà quạt mình sọc hiệp lò chẳng cắt thoi hướng quạt chư quạt ấy tới dương có ai biên bề lìa chờn sầm đẹp cất hướng cả thai tô âm quạt sầm đẹp khục khổng chi bạc cam bao dương chẳng hết á bà anh ấy vậy mà bái tha cùng mình áo bớ á cha bạc cao côn má hơi thở mờ cha bờ dương ọt mờ tới đằng đằng là vô lại cha là vô là bề lìa chư cha bà ta quạt chư dương biên bề nào bông dương thở độ pe nó từ mưa cọt và trong bàn hạt tí muối ở bụng mà tai đó thở tai chặt cháy như riệp trong pe và lía sẹm cồn chà bông và chặt cháy pe và lía hái thở tai tóm lơ là bỏ bà hà chà bà quạt cứ sầm khàn hồ đậm bay chuôi sọc kẹp quạt là ỏi chẳng nữa và chà chân tầng ca rơ hà hà rơ hà hà rơ chơi rơ mà sang từ đó cố có sầm khàn đại bông và vừa sang từ đó cố có chia phân này hà muôi đã sầm khàn và to pìa hà nhằm phải chạm ngay đại vì tới tầng pi nó cứ sầm khàn được khnì chân ca chơi rơ từ đó cố để trầm tới cứ viết sinh miên sẽ sầm khàn lòng phật chà bạn hay ở cồn tràn hay sầm khàn tha và video mới này là ai chui chưa cầm nứt chưa đăng tôn chưa cầm nứt từ đó bong bồn sạt trời đại chia sạ cơn sạt trời dương có bông lụa hưởng ca hồ xí bàn tay dường ná cứ dường nơi tại ai thưa bàn đôi mùi mạ rồng chân hay bờ sân bờ tầng ngõ khăn niệm miên pế trong cái đó bạn chia nẹt mạ miên pế chìm xét niệm pế tà tê tinh ấy vắn mẹ cố nè tơ mát có tơ
โอเคโอเครีเควสต์ฝากกลมให้ฝ่ายជំនាញពេលទៅចែកគ្នាច្រើនណាស់បានបងបានអត់អីទេបើសិនជាមានមាក់ខ្លះគាត់មានចង្អល់ហឹមសៅដល់កឬក៏គាត់អ្នកមាក់ថ្មថ្មីអីហ្នឹងគាត់ដឹងទីសាស្ត្រអញ្ចឹងកូនអីគាត់អាចទៅមាក់ខ្ញុំបានមិនថាទាំងបុគ្គលិកមិនថាជួបខ្ញុំផ្ទាល់គឺពួកខ្ញុំទីកេសស្វាកុមនឹងចែកម្លេះទៅកាន់ពួកគាត់បាទហើយទាំងអស់គ្នាអាចចូលទៅក្នុង ដែលវាយជាអសអង់គ្លេសទៅអាចឆាតចូលក្នុងเพจស៊ូពណ៌មានក៏បានដែរបើសិនជាបងប្អូនស្មានពេលវេលាអញ្ចឹងណាតែបើសិនជាចង់លំអិតឬក៏ចង់មើលផលិតផលផ្ទាល់អាចអញ្ជើញទៅដល់មកផ្ទាល់ក៏បានដែរបាទអរគុណច្រើនចាអរគុណច្រើនបង